បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Tavert នាំមកជូនអត្ថបទថ្មីមួយទៀតហើយបាទគឺ Highlander និងមនុស្សសឹងដូចអន្សមអាំងចេញមិនទាន់ផុតពីកាមេរ៉ាអស់បាទចេញពីការ៉ាសាំងផងក៏កេះដៃកេះបាទខេត្តកំពង់ស្ពឺរថយន្ត Highlander មួយគ្រឿងបានឆាបឆេះយ៉ាងសន្ធោសន្ធៅនៅតែក្រងដែកនៅក្នុងស្ថានីយ៍ចាក់ប្រេងមួយកន្លែងបណ្ដាលឲ្យរងរបួសមនុស្ស2នាក់ខណៈដែលកំពុងចាក់ហ្គាសហើយត្រូវបានសមត្ថកិច្ចបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តភ្លាមៗដោយសារតែការឆេះខ្លួនក្នុងហេតុការណ៍នេះត្រូវបានសមត្ថកិច្ចធ្វើអន្តរាគមន៍ដោយប្រើប្រាស់រថយន្តបាញ់ទឹកអស់មួយគ្រឿងទៅគ្រប់គ្រងស្ថានភាពការបាននឹងមិនប៉ះពាល់ដល់ស្ថានីយ៍ប្រេងឡើយហេតុការណ៍នេះកើតឡើងកាលពីបាទតោះបាទកើតឡើងកាលពីវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី9ខែកក្កដានៅតាមផ្លូវជាតិលេខ41ចន្លោះគីឡូម៉ែត្រលេខ17និងលេខ18នៅភូមិចំបក់ក្អែឃុំទឹកល្អក់ស្រុកកងពិសីហើយក៏ឆេះនេះដោយសារតែភ្លើងបារីផងដែរម្ចាស់រថយន្តឈ្មោះម៉ៅសុខៀងអាយុ37ឆ្នាំរស់នៅក្នុងរាជធានីភ្នំពេញជាអ្នករត់តាក់ស៊ីតាមការសាកសួររបស់សមត្ថកិច្ចត្រូវបានម្ចាស់រថយន្តប្រាប់ថាមុនពេលកើតហេតុមានជនជាតិចិនជួលរថយន្តគាត់ជិះមកពីបូកោពីខេត្តកំពតឆ្ពោះទៅរាជធានីភ្នំពេញពេលមកដល់ចំណុចខាងលើដោយសារតែរថយន្តអស់ហ្គាសគាត់ក៏ចូលទៅចាក់ហ្គាសបន្ថែមលុះចាក់រួចហើយគាត់ក៏ចូលអង្គុយក្នុងរថយន្តដាក់ខ្សែក្រវ៉ាត់ហើយយកលុយឲ្យថ្លៃហ្គាសបាទម្ចាស់រថយន្តបន្តទៀតថាពេលនោះជនជាតិចិនម្នាក់បានជក់បារីហើយពេលដែលកេះដែលកេះក៏បណ្ដាលឲ្យភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងនឹងបានម្ចាស់ស្ថានីយ៍ជួយបាញ់ទឹកនិងទាញចេញពីក្នុងរថយន្តតន់កុំអីប្រហែលជាត្រូវស្លាប់ក្នុងភ្លើងបាត់ទៅហើយមន្ត្រីនគរបាលស្រុកកពិសីបានឲ្យដឹងដែរថាក្រោយពីទទួលព័ត៌មានមាន2ករណីឆេះរថយន្ត Highlander ចូលចាក់សាំងហ្គាសនៅដេប៉ូប្រេងឥន្ធនៈក្នុងភូមិចំបក់ក្អែឃុំទឹកល្អក់ស្រុកកងពិសីនិងក្រោមការបញ្ជាផ្ទាល់ពីលោកស្នងការកម្លាំងអន្តរាគមបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យមួយគ្រឿងទៅធ្វើអន្តរាគមភ្លាមៗតែម្ដងទើបអាចគ្រប់គ្រងស្ថានភាពបានទាំងស្រុងមិនឆ្លងរាលដាលដល់ស្ថានីយ៍ឥន្ធនៈឡើយទោះជាយ៉ាងណាក្នុងហេតុការណ៍នេះបណ្ដាលឲ្យឆេះរថយន្ត Highlander មួយគ្រឿងសល់តែគ្រោងឆ្អឹងដៃតែប៉ុណ្ណោះនិងរងរបួសមនុស្សធ្ងន់ស្រាល2នាក់ក្នុងនោះជនជាតិចិនម្នាក់បុរសជាម្ចាស់រថយន្តត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តចំណែកឯគ្រោងរថយន្តត្រូវបានយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុករងចាំបន្តនីតិវិធីទៅលើនឹងទៀតបាទមហាជនដែលធ្វើដំណើរឆ្លងកាត់ទីនោះបានលន់មាត់ថានេះជាការធ្វើប្រហែសរបស់ជនជាតិចិនដែលរួមដំណើរជាមួយករណីនេះចាត់ទុកថាពិតជាសំណាងហើយដែលភ្លើងមិនឆេះដល់ស្ថានីយ៍ចាក់សាំងធំកុំអីមិនដឹងថាខូចខាតកម្រិតណានោះទេនៅមិនទាន់ដឹងថាតើម្ចាស់រថយន្តទាមទារសំណងពីជនជាតិចិននោះឲ្យទទួលខុសត្រូវលើការឆេះរថយន្តរបស់ខ្លួនដែរឬយ៉ាងណានោះទេបាទនេះគឺជាព័ត៌មានមួយថ្មីទៀតហើយគឺពេលដែលយើងចាក់សាំងចាក់ហ្គាសឬក៏និយាយទៅពេលដែលយើងចាក់សាំងនៅប្រេងអ៊ីនធឺណិតហ្នឹងគឺគេមិនឲ្យយើងជក់បារីឬក៏ពន្លត់ឡានទៀតគេឲ្យយើងទាំងពន្លត់ឡានទៀតកុំថាឡាថាកេះដែលកេះជក់បារីគេឲ្យទាំងពលរដ្ឋឡានហើយមិនឲ្យទាំងនិយាយទូរស័ព្ទទៀតគឺគេប្រុងប្រយ័ត្នមែនតែនបាទព្រោះវាអាចកើតជាអភូតហេតុមួយកើតឡើងដោយយើងមិនអាចដឹងមុន
បាទព័ត៌មាននេះក៏សូមចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់ពេលដែលទៅចាក់សាំងមិនថាម៉ូតូមិនថាឡានគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាបាទ Channel Server ក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា